រ៉ៃមិនចិត្តទេមេត្រីលោកព្រាបសវណ្ណរៀបគំរងជួយកូនប្រុសឲ្យកាន់តែល្បីខ្លាំងតារាចម្រៀងព្រាបសវណ្ណដែលដើរចេញពីហងមេជាង5ខែនេះត្រូវបានអ្នកជំនាញសិល្បៈអះអាងថាប្រជាប្រិយភិមរបស់លោកបិលនេះមិនប្រែប្រួលឡើយពលគឺមិនធ្លាក់ចុះដោយការផ្ជាកមួយចំនួនថាលោកចេញពីផលិតកម្មធំហងមេទៅចូលកលសីជាផលិតកម្មថ្មី រចុំការចោះខសួយនោះទេនេះបើតាមលោកនូសឹមអតីតតារាជម្រៀងផលិតកម្មរះសមីហងមេបានប្រាំកាលពីពេលថ្មីថ្មីនេះលោកនូសឹមអះអាងថាតាំងពីព្រៀបស្វាត់ចេញពីហងមេទៅផលិតកម្មថ្មីកាឡាក់ស៊ីម៉ងលោកឃើញថាព្រៀបស្វាត់នៅតែលបីដដដែលមិនធ្លាក់ចុះទេលោកថាសមត្ថភាពដូចព្រៀបស្វាត់មិនងាយនឹងធ្លាក់ឡើយព្រោះជាតារាជម្រៀងម្នាក់ដែលចូលស្តង់ដាអន្តរជាតិ ហើយបើតាមការសន្និដ្ឋានរបស់លោកគឺព្រាបស្វ័តកំពុងរៀបចំគម្រោងមួយដែលអាចធ្វើឲ្យលោកផ្ទុះជាមួយនឹងកូនទាំង3របស់លោកក្នុងពេលខែងមុខនេះតែម្ដងក្រៅពីការយល់ឃើញរបស់លោកនូសឹបថាព្រាបស្វ័តនៅតែរក្សាលំនឹងបាននោះគេឃើញតាំងពីលោកព្រាបស្វ័តអស់និស្ស័យជាមួយហងមេនោះ គឺពេលនេះបੰដាស្ពតធំធំដែលโลกធ្លាប់ធ្វើជាទូសឆានត្យកូននៅតែបន្តការងារធ្វើជាមួយលោកដាដែលហើយនេះហើយធ្វើឲ្យព្រៀបស្វ័តនៅតែត្រូវបានក្រុមហ៊ុនធំធំទាំងឡាយជឿជាក់លលើលំដោយការដែលលោកនៅផលិតកម្មចាស់ដាដែលលោកកៅសៃហាអ្នកដឹកនាំសម្ដែងនៅហងម៉ែធ្លាប់និយាយថាព្រៀបស្វ័តលបីផុតគេហើយតើឲ្យលបីមិនទៀតទៅ បើលងឡើងហួសកេអស់ហើយនោះដោយលែកអ្នកនិពន្ធបတ်ភ្លេងម្នាក់នៅហឹងមាសបានអះអាងថាព្រាបសវណ្ណនៅតែអាចត្រូវបានក្រុមហ៊ុនសពធំធំធ្វើការជាមួយនឹងចែងច្រៀងតាមឆាកតន្ត្រីធំធំនោះគាត់មិនធ្លាក់ចុះទេប៉ុន្តែលោកថាអ្នកកសែតគូតែស្រាវជ្រាវថាព្រាបសវណ្ណកាលច្រៀងនៅហឹងមាសតម្លៃប៉ុន្មាននឹងទៅក្លាស៊ីស៊ីថ្លៃប៉ុន្មាននោះទៅបង្កការពតតែម្ដង បាទតួបីជាអ្នកជំនាញសិល្បៈមើលឃើញថាប្រៀបស្វ័តនៅតែខ្លាំងក្រោយបដិបត្តិកម្មចិត្តកន្លះឆ្នាំមែនប៉ុន្តែមជ្ឈដ្ឋានមហាជនបានមើលឃើញថាតារាចម្រៀងខេមប៊ុនថៃហើយខាំរៈស្រីមុនកំពុងឈានទៅយកដំណែងរបស់លោកនៅហងមិះទៅហើយចានេះគឺជាព័រមេនមួយដែលលេចលឹគឺលោកប្រៀបស្វ័តនឹងមានកម្រងជួយឲ្យកូនប្រុសលបីដូចជាខ្លួនដែរ ដោយសារតែអពុកលបីខ្លាំងប៉ុន្តែគូនហាក់មានសំទុះនៅនឹងដដដែលយើងរងចាំមើលទាំងអស់គ្នាថាតើលោកព្រាបសវ័តនឹងរៀបគម្រោងបែបណាដើម្បីជួយឲ្យគូនលបីតើនាំគូនប្រុសទាំង៣ចូលក្លឹបស៊ីដែរឬមួយក៏យ៉ាងណានោះចា៎ហើយតេតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា